សម្រាប់នាងខ្ញុំផ្ទាល់ក៏ដូចជាលោកគ្រូអ្នកគ្រូទាំងអស់គ្នានៅសាលារៀនសុវណ្ណភូមិបានត្រៀមខ្លួនរួចជាស្រេចក្នុងការបង្រៀនបងប្អូនរបស់យើងតាមរយៈកម្មវិធី SPS Mobile App វាមិនមែនជាលើកទី1ទេដូច្នេះទាំងលោកគ្រូទាំងសិស្សានុសិស្សគឺបានត្រៀមខ្លួនរួចជាស្រេចក្នុងការបង្រៀននិងរៀននេះតែម្ដងការសិក្សារបស់បងប្អូនតាមរយៈការសារពីចម្ងាយនេះគឺដូចគ្នាជាមួយនឹងការសារនៅក្នុងការរៀនផ្ទាល់តែម្ដង ដោយសារតែនៅក្នុង SPS Mobile App រាល់សัญลักษณ์កិច្ចការផ្ទះគឺមានភាពងាយស្រួលសម្រាប់បងប្អូនសិស្សានុសិស្សទាំងអស់មេថាគាត់គ្រាន់តែคลิกទៅលើអាខោនរបស់គាត់ផ្ទាល់រាល់សัญลักษณ์កិច្ចការទាំងអស់របស់អ្នកគ្រូអ្នកគ្រូនឹងដាក់បញ្ចូលទៅក្នុងកម្មវិធីរបស់គាត់អញ្ចឹងបងប្អូនមានភាពងាយស្រួលក្នុងការធ្វើលំហាត់របស់គាត់ហើយក៏ដូចគ្នាដែរលោកគ្រូអ្នកគ្រូបានគ្រប់គ្រងទិន្នន័យពិន្ទុរបស់គាត់បានយ៉ាងច្បាស់លាស់ផងដែរតើតោះជាមួយនឹងចំណុចទ
ស់គឺគាត់ចំណាយពេលទៅលើការរំលឹកមេរៀនធ្វើលំហាត់ហើយនឹងឆ្លើយជាមួយនឹងសំណួរភាសាដែលលោកគ្រូដាក់ឲ្យអញ្ចឹងគាត់អាចប្រើប្រាស់ពេលវេលាត្រឹមត្រូវជាមួយនឹងការប្រើប្រាស់ app របស់យើងតកតងជាមួយនឹងការវិតម្លៃទៅលើការរៀននិងបង្រៀនរបស់យើងវិញអញ្ចឹងជារៀងរាល់ខែរៀងរាល់សប្តាហ៍និងរៀងរាល់វគ្គគឺយើងតែងតែមានការធ្វើវិតម្លៃទៅលើសិស្សរបស់យើងទោះបីជាគាត់សិក្សាពីចម្ងាយក៏ដោយក្តីក៏យើងនៅតែអាចដឹងថាភាពលូតលាស់របស់ក្មេងការអភិវឌ្ឍរបស់គាត់ដល់កម្រិតណាសាលារៀនសុវណ្ណភូមិគឺនៅតែបន្តនឹងពង្រឹងគុណភាពក្នុងការបង្រៀនសិស្សរបស់យើងទោះបីជាស្ថិតនៅក្នុងបរិបទមួយនេះលំបាកសម្រាប់យើងក៏ដោយក៏ប៉ុន្តែយើងនៅតែបន្តពង្រឹងនូវគុណភាពទៅលើការបង្រៀនរបស់យើងដូចគ្នាសាលារៀនសុវណ្ណភូមិជាសាលាចំណេះទូទៅខ្មែរធំជាងគេនិងល្អជាងគេនៅកម្ពុជា